ទៅយូរសម្បាមហើយបងខ្នះខ្នះឲ្យលឿនយ៉ាងម៉េចកើតបើមិនសងមិញបលីតាមដានយើងយើងមិនអាចលឿនបានទេតែកុំនិយាយលឿនឡើយដល់ដល់ដល់លឿនលឿនលពូសួស្តីអើសួស្តីលពូបងយើងហានជួបគ្នាយូរហើយលបគីវយើងគ្រាន់តែមកពិភាក្សាគ្នាហេតុអីក៏នាំគ្នាមកច្រើនម្ល៉េះចំណាយលោកក៏អញ្ចឹងដែរកុំអនណាដឹងថាយើងជួបគ្នាសោះបាទបាទបាទអរគុណអរគុណហេ